អ្នកវិភាគចតុការបោះឆ្នោតនៅកម្ពុជាដែល ريب ចំដោយគណៈបព្វជិជនកម្ពុជានៅឆ្នាំ2023នេះគឺជាការបោះឆ្នោតរបស់ក្រមយោធាដែលគ្រាន់តែជាលខោនមួយរងរៀបចំឆាកដោយក្រមលោកហ៊ុនសានដើម្បីបំភាន់ភ្នែកពលរដ្ឋក្នុងយុទ្ធនាការប្លន់អំណាចតែប៉ុណ្ណោះ Navy Pi I greet <-ality> ning che prathean vetika porot lok kum sok ban leuk laeng ne knong kampithi Idea Talk nei sa pormen the Cambodia Daily ka pi re trai thai chan wat sal mynh tha ka bos chnaot chet ne pe khamuk nih kran tae chet account muoy rong dae riep chom chaak doy krom lok hun san daemoy bomphon pneich porot knong chetthania ka plon amnat tae panoh doch nea min nei tha amnat robos lok hun manet គឺជាអំណាចដែលបានមកពីការប្លន់ការរំរ ූප ភាពលបែងបាយុទ្ធសាស្ត្ររបស់គណៈប្រជាជនកម្ពុជានៅពេលនេះលោក김석លើកឡើងថាបរិយាកាសនយោបាយនៅកម្ពុជាសពថ្ងៃនេះគឺស្ថិតនៅក្នុងបរិយាកាសចរន្តទំនឹងចិត្តរបស់លោកហ៊ុនសែនសុតសាតត្បិតនៅពេលនេះគាត់បានរំលោភច្បាប់ប្រពត្តនៅតុងវឿលលំសយ៉ាងអនាធបត័យដោយជាការចាប់ខ្លួនសកម្មជននយោបាយបំបត្តិប្រព័ន្ធស្បខ្សែអគ្គរីបំបត្តិសិទ្ធមេដំណងប្រជាជននិងកៀបសកតពលរដ្ឋដែលចង់បានការផ្លាស់ប្ដូរជាដើម ដែលតង្វើទាំងអស់នេះគឺសុទ្ធតែជាផែនការរបស់ក្រមយោធាដែលប្រើប្រាស់ដើម្បីធានានឹងការគ្រប់គ្រងអំណាចរបស់ពួកគេតែប៉ុណ្ណោះលោកកឹមសុខព្រមានថាថិដ្ឋនៅក្នុងទម្រង់នៃការកដោបកដាប់អំណាចដំណរពូជដែលលោកហ៊ុនសែនកំពុងតែរៀបចំឲ្យលោកហ៊ុនម៉ាណែតដោយសព្វថ្ងៃនេះគឺកំពុងតែរុញឲ្យកូនប្រុសរបស់គាត់ធ្លាក់ទៅក្នុងអង្គើខុសច្បាប់តែប៉ុណ្ណោះ លោកបានតាមថាប្រសិនបើថ្ងៃណាមួយតឡាកាអង្គក្រតិកម្មអន្តរជាតិ ICC ប្រកាសចាប់ខ្លួនលោកហ៊ុនសែនពីបទអង្គក្រតិកម្មផ្សេងផ្សេងដែលគាត់ធ្លាប់ប្រព្រឹត្តនោះនោះលោកហ៊ុនម៉ាណែតក៏នឹងជាប់ពាក់ព័ន្ធក្នុងរឿងនេះដែរកាលពីថ្ងៃទី30ខែមីនាឆ្នាំ2023ប្រធានគណៈបពប្រជាជនកម្ពុជាលោកហ៊ុនសែនបានសម្រេចតែងតាំងលោកហ៊ុនម៉ាណែតដែលជាបពប្រជាជនអនាគតនាយករដ្ឋមន្ត្រីដ៏ចម្រុងចម្រាស់នោះឲ្យឈរឈ្មោះជាបពប្រជាជនតំណាងរាស្ត្រសម្រាប់អាណត្តិទី7 ក្នុងឆ្នាំ2023នេះគណៈតំណែងជាយោធារបស់លោកហ៊ុនម៉ាណែតនៅតែបន្តក្តោបក្តាប់ក្នុងដៃនៅឡើយ។លោកកឹមសុខរិះគន់ថាការតែងតាំងលោកហ៊ុនម៉ាណែតជាបេក្ខជនតំណែងនាយមុនយុទ្ធនាការឃោសនាបោះឆ្នោតទាំងដែលលោកហ៊ុនម៉ាណែតស្ថិតនៅក្នុងទូនន िती ជាមេបេជិការកងទ័ពបែបនេះគឺជាការរំលោភទៅលើច្បាប់ស្ដីពីគណៈបកនយោបាយផងរំលោភទៅលើច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណែងរៀបផងនិងរំលោភច្បាប់ស្ដីពីលក្ខខណ្ឌទូទៅចំពោះ យោធិននៃกองយុទ្ធពលខេមរៈភូមិន្ទច្បាប់ស្តីពីការជ្រើសតាំងតំណែងរាជមេត្រី24ចែងថាមន្ត្រីរាជការស៊ីវិលមន្ត្រីតុលាការកងកម្លាំងនគរបាលជាតិកងយុទ្ធពលខេមរៈភូមិន្ទក្នុងមុខដំណែងមិនត្រូវបានអនុញ្ញាតឲ្យឈរឈ្មោះជាបេក្ខជនតំណែងរាជនោះឡើយចំណែកមេត្រី25ចែងថាមន្ត្រីរាជការស៊ីវិលមន្ត្រីតុលាការកងកម្លាំងនគរបាលជាតិកងយុទ្ធពលខេមរៈភូមិន្ទបើចង់ឈរឈ្មោះជាបេក្ខជនតំណែងរាជត្រូវតែសមលៀជាឈប់ពីមុខដំណែងទាំងអស់នោះ ជាមុនសិនជាកំហិតដោយល ائح ច្បាប់ស្ដីពីលក្ខន្តិកៈទូទៅចំពោះយុទ្ធិននៃកងយោធពលខេមរៈភូមិន្ទចំពុកទី2ស្ដីពីគឺស្ដីពីសិទ្ធិកតប្រកិច្ចនិងភារកិច្ចទទួលខុសត្រូវត្រង់មេត្រា9ចိုင်းថាយុទ្ធិនត្រូវមានអព្យាក្រឹតភាពក្នុងមុខន िती ក្នុងសកម្មភាពកាងងារនិងហាមឃាត់មិនអោយប្រាវមុខងារដើម្បីបំរើសកម្មភាពនយោបាយអវ័យនោះឡើយយ៉ាងណាក៏ដោយគេតែសង្កេតឃើញលោកហ៊ុនម៉ាណែតដែលកំពុងកានកាប់ទូន िती ជាអក្យ មេបញ្ជាការរងនៃกองយុទ្ធពលខេមរៈភូមិន្ទជាមេបញ្ជាការกองទ័ពជើងគោកភំពេញជាមេបញ្ជាការกองកម្លាំងពិសេសប្រឆាំងភេរវកម្មភំពេញជាមេបញ្ជាការរងกองអន្តរិយ៍ភំពេញនិងជាលោកនីរដ្ឋមស្នៃផ្កាយមីស៤ភំពេញដែលเติบតែដំណឹងកាលពីពេលថ្មីៗនេះបានចេញកោះណានយោបាយឲ្យប្រជាធិបតេយ្យកម្ពុជាជាបន្តបន្ទាប់ដោយធ្វើការវិបរាហារទៅលើបាក់ក្រៅរដ្ឋាភិបាលនានាដោយសេរីគ្មានការទប់ស្កាត់